សួស្តីប្រិយមិត្តដែលនិយមគាំទ្រ Channel ESP Education ក៏ដូចជាបងប្អូនសិស្សានុសិស្សនិស្សិតដែលតែងតែគាំទ្រតាក់ទងទៅនឹងវិធានបទដែល ESP Education តែងតែលើកឡើងណានៅថ្ងៃនេះដែរជាមួយនឹង ESP Education នឹងធ្វើការបង្ហាញបងប្អូនតាក់ទងទៅនឹងលំហាត់គណិតវិទ្យាត្រៀមប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិក៏ដូចជាត្រៀមប្រឡងនៅក្នុងក្របខ័ណ្ឌរដ្ឋនានាដូចជាប្រឡងគ្រូបឋមនិងគ្រូមធ្យមជាដើមហើយនឹងជាទុនគំនិតចំណេះដឹងសម្រាប់បងប្អូនដែលត្រៀមប្រឡងចូលក្រសួងនានាដែលប្រើវិញ្ញាសាគណិតជាផងដែរនៅក្នុងលំហាត់នេះអ្នកគ្រូនឹងធ្វើការបង្ហាញបងប្អូនតាក់ទងទៅនឹងសមីការ differential លំដាប់1ដែលខុសពី0ណាដោយលាយឡំជាមួយនឹងអនុគម exponential អូខេអញ្ចឹងជាដំបូងអ្នកគ្រូសំណូមពរសូមបងប្អូនជួយចុច subscribe ឬជាកណ្ដឹង Channel ESP Education តាមរយៈ app YouTube ក៏ដូចជា live video ជាការលើកទឹកចិត្តនិង comment ល្អៗឬក៏ comment ទៅលើប្រធានបទដែលបងប្អូនឆ្ងល់ដើម្បីសាកសួរនិងចង់ដឹងបន្ថែមណានៅខាងក្រោមហើយជួយ share វីដេអូនេះទៅកាន់បណ្ដាញសង្គមផ្សេងៗដែលបងប្អូនមានដើម្បីចែករំលែកចំណេះដឹងទៅកាន់មិត្តភ័ក្តិក៏ដូចជាមិត្តរួមបងប្អូនអ្នកទាំងអស់គ្នាឲ្យបានដឹងណាអរគុណអញ្ចឹងយើងចូលទៅកាន់ប្រធានបទរបស់យើងតែម្ដងណាតាក់ទងទៅនឹងលំហាត់សមីការ differential ណាលំដាប់1ខុសពី0ហើយលាយឡំជាមួយនឹងអនុគម exponential អញ្ចឹងនៅក្នុងការដោះស្រាយសមីការ differential ដែលមានទម្រង់2សំទោស 3y' បូក 2y ស្មើនឹង 5x ដក 2 ស្វ័យគុណ x គឺជាសមីការ differential លំដាប់1ខុសពី0ហើយមានជាប់នឹងអនុគម exponential ត្រង់ ស្វ័យគុណ x ហ្នឹងឯងណាអញ្ចឹងនៅក្នុងលំហាត់នេះទី1គេឲ្យយើងកំណត់តម្លៃ AB ដើម្បីអនុគម P នៃ x ស្មើនឹង ax បូក b ស្វ័យគុណនឹង ស្វ័យគុណ x ជាចម្លើយមួយនៃសមីការ អញ្ចឹងដើម្បីដោះស្រាយវាគឺយើងត្រូវមានន័យថាត្រូវជំនួសត្រូវតែឲ្យអនុគម P នៃ x ហ្នឹងផ្ទៀងផ្ទាត់ជំនួសនៅក្នុងសមីការហ្នឹងទៅផ្ទៀងផ្ទាត់ចម្លើយណាទៅត្រឹមត្រូវអញ្ចឹងដើម្បីដោះស្រាយយើងចូលទៅកាន់ចម្លើយតែម្ដងដើម្បីដោះស្រាយអញ្ចឹងយើងមានសមីការ differential 3y' បូកនឹង 2y ស្មើនឹង 5x ដក 2 គឺថា ស្វ័យគុណ x ណាបន្ទាប់មកទៀតអ្វីដែលគេឲ្យយើងគឺគេឲ្យអនុគម P នៃ x ស្មើនឹង ax បូក b ស្វ័យគុណ x ណាអញ្ចឹងនៅក្នុងបំរាប់លំហាត់គេឲ្យយើងកំណត់ណា AB ដើម្បីអនុគម P នៃ x ស្មើ ax បូក b កតា ស្វ័យគុណ x ជាចម្លើយនៃ នេះអញ្ចឹងលុះត្រាតែគេអនុគម P នៃ x នេះផ្ទៀងផ្ទាត់ទៅនឹងសមីការនេះសមីការ differential 3y' បូក 2y ស្មើនឹង 5x ដក 2កតា ស្វ័យគុណ x ណាអញ្ចឹងមានន័យថាយើងត្រូវផ្ទៀងផ្ទាត់មិនមានន័យថាត្រង់កន្លែង y គឺយើងជំនួសដោយអនុគម P នៃ x ទៅណាហើយដល់ពេល y' គឺយើងត្រូវយកនេះ derivative ទី1របស់អនុគម P នៃ x ហ្នឹងមកជំនួសតោះអញ្ចឹងយើងទៅកាន់ដំណោះស្រាយតែម្ដងអញ្ចឹងយើងមាន px ស្មើនឹង ax បូក b កតា x ស្វ័យគុណ x ណាអញ្ចឹងយើងត្រូវរក y' ដើម្បីចំនួននៅក្នុងសមីការហ្នឹងអញ្ចឹង derivative ទី1របស់អនុគម P នៃ x គឺយើងយក ax បូក b កតា ស្វ័យគុណ x យកមក derivative ដែរអញ្ចឹងនេះវាចូលទម្រង់ y v ណា derivative y គុណ v គឺស្មើនឹង y' v បូក v' y អញ្ចឹងនេះy យើងគឺ ax បូក b ហើយនឹង v យើងគឺ x អញ្ចឹងy' v គឺ ax បូក b' ស្វ័យគុណ x ណា derivative នេះបន្ទាប់មកបូកគេបូក v' y ឬក៏បូក y' សំទោសបូក y v' មកបានណាអញ្ចឹងបូក y' v បូក v' y នេះ v' គឺស្វ័យគុណ x' បូកនឹង y ax បូក b ណាអញ្ចឹង derivative y' ax បូក b នេះយើងដេមកបាន a ហើយ x មានដេទេអានេះគឺទម្រង់ y' v ដល់ពេល v' y អញ្ចឹង ax បូក b នេះគឺ y អត់មាន derivative ទេ derivative ស្វ័យគុណ x derivative ស្វ័យគុណ x ស្មើនឹង ស្វ័យគុណ x ដដែលណាអញ្ចឹងយើងរក្សាទុកបន្ទាប់មកទៀតបងប្អូនអាចទាញ ស្វ័យគុណ x ជាកតារួមអញ្ចឹងអានេះ ស្វ័យ x ជាកតារួមអញ្ចឹងអានេះវាសល់ ax អានេះវាសល់ a អានេះវាសល់ b ណាអញ្ចឹង ax បូកនឹង a បូកនឹង b កតា ស្វ័យគុណ x ណាអញ្ចឹងទាញ ស្វ័យគុណ x ជាកតារួមដើម្បីងាយស្រួលក្នុងការជំនួសតម្លៃលេខអញ្ចឹងP នៃ x ស្មើនឹង ax បូក b កតា ស្វ័យគុណ x ជាចម្លើយមួយនៃសមីការ លុះត្រាតែ P នៃ x ស្មើ ax បូក b ស្វ័យគុណ x ហ្នឹងផ្ទៀងផ្ទាត់សមីការណាអញ្ចឹងយើងយកមកចំនួនមកអញ្ចឹងសមីការគឺមានទម្រង់ 3y' បូក 2y ស្មើនឹង 5x ដក 2 កតា ស្វ័យគុណ x អញ្ចឹងអានេះ3ណាដល់ពេល y' នេះ
cứ p prim x nè cứ smart nè ax buộc b với con x tọt móc buộc nè pi hay tọt móc nó cùng p này x dưỡng cứ p này x dưỡng này là ní pi đó hay tọt móc chụp nuôi y nó cứ smart nè cùng p này x cứ smart ax buộc b với con x chẳng bàn pi ta ax buộc b ta với con x smart này cái pram x đỏ pi với con x và tôi mà tiệt những đọc sai lại này tiết liệt máu anh ấy bay ax máu anh ấy bay a anh ấy bay b đó chân dương tiền xoay con x đạm mà đồng tọa mà tiết anh ấy pi ax anh ấy pi b đó chân anh ấy dương tiền xoay con x chưa ta rú mất chân video tầm rong này nhé ở video tầm rong này chân xoay con x ở tới dương tâm tàn là đây chọp mấy con mà tọa mà tiết mọi lươn page nè thì mưa lại nè nè ní bay ax buộc bằng pi ax những bàn pram ax những đã x cho mà đóng nè tỏ mới nhìn vô là mình con x bay a đã mà đóng bay b buộc pi b với smart pram b chẳng là ní cho x anh ấy rồi mấy con mình chọn x anh ấy với con này cái nhé vì tâm phân móc bị đôi kia bị trôi tầm rồng chứ nhưng tâm bàn trên đi chọn x anh ấy chọn x anh ấy với con x dương bài kho này nhưng chọn đọc sai ta tâm đi mà chân với con x bị tâm nó bị trâu rồi ai chứ bị trâu kia chứ nhưng tâm á chẳng anh ấy bên đây ta mấy con pram a x chẳng mấy con x cứ pram a anh ấy mấy con x cứ pram chứ nhưng tiền bàn pram a mà pram chứ nhưng tiền mà làm lại a mà mùi hay chụp đầm lại lên để admin chọn nhát cứ bay a buộc pram b dương tâm tốt smart đỏ pì nó chân bay a buộc pram b đỏ pì top máu dương chùm luôn đầm lại a smart là mùi máu bôi a này lại những dương rô khơi muối chân bị bàn bay con muối buộc pram b smart đỏ pì nè top mà tiết dương vô nè bay con muối smart bay top mà lực vì mà on thì pi chân bị buộc bay lực mà on thì pi pro nhá từ đỏ bay chân bị mà pram b xong tốt cứ pram b smart đỏ pí đọ 7 trên đi nhà đọ để xả tốc tọt một phía dương vùng mà thì bột pi bột 7 mà đọ pram rồi miền này thả đọ pi đọ 7 cả muốn chụp cái pi lấy chụp cái 7 tới trứng sọc chụp cái pram ok tọt mà tiết dương ban pram b mà đọ pram trứng dương tiền b dương vô chạy trong pram máu trứng ban b mà đọ pram chạy trong pram mà đọ đọ mùi trứng a mà muối nè a mà muối b mà đỏ mùi chứng dự bán chụp lại p này x những đắng nó không điện p này x dưỡng smart a x buộc b với con x chân a dưỡng mấy hồ bán cứ muối b dưỡng smart đỏ mùi chứng như luôn lại lên máu chứng p này x smart nắng á mùi con x cứ x đỏ b buộc b đại xạ b mình đỏ muối chân tôi đỏ mùi bụng đỏ là đỏ muối với con x chân lý cứ chỉ chùm lại muối được bó mấy cả chẳng p này x đại miền làm lái x đỏ mùi với con x cứ chi chùm chi mấy cá tim toát từ nâng chùm lái mấy cả đi vào trong shell nè và tôi mà tiệt cho đó làm hạt tí pí cái áo dương cầm nát chùm lái ăn cũng dễ này x này bay cái prim bô pi cái smartphone chứ mình này thay dương thử đọc sai nè ông tìm mua smartphone boss mấy cả đi vào trong shell cầm nát mùi nắng ở ông tìm mua smartphone hãy chậm dân tiên chùm lại chẳng bay nhưng bọn miền ảnh cũng bay cái prim bô pi cái chẳng dương chưa đó cả cầm nọt chùm lại mà chưa lại nè cầm nọt chùm lại chung dương miền bay cái prim bô pi cái mà số chẳng không càng nó buồn đọc trái cứ dương mấy ca để đi vào xe làm đạp muối mà số cứ dương thử lấyอย่างnà oi mi con cái hào ta y prim nè mà mùi nè đầm bay rô a tôi để khơi chân bên đây thà để sao mấy con y prim để nịt mà nặng bay chân vô ông từng pi chạy bay chân vô bay cái prim bốc pi cái chạy bay mà nặng xôn chạy bay chân dương phải đặt máu anh ấy bay chạy bay y prim bột nặng pi chạy bay cái nhé y mà nặng xôn chạy bay chân bay chạy bay sao muối y prim nắng mùi con y prim cứ y prim này định mùi con pi tôi cho pi chẳng nè y prim bột này chạy đá pi lựa bay y mà nặng xôn chạy bay cứ mà xôn chân ní cứ chỉ mấy cái đi vào trong shell standard vì hỏi đài cái hao thanh lùm
មេគុណ y ព្រីមស្មើនឹង1ណាចានេះគេហៅតម្លៃ a អញ្ចឹងយើងទាញបាន a តូចគឺ2ចែក3បន្ទាប់មកទៀតយើងដឹងហើយសមីការ differential លំដាប់1ណាលំដាប់1ស្មើ0របៀបដោះស្រាយគេនៅពេលដែលយើងរៀបឲ្យវាទៅជាសមីការតម្រង់ y ព្រីមបូក a y ស្មើ0ហើយយើងទាញបានតម្លៃ a តូចហើយអញ្ចឹងចម្លើយរបស់វាស្តង់ដាររូបមន្តវាគឺ y ឬក៏សេនេះ x ហ្នឹងស្មើនឹង a ស្វ័យគុណដក ax ដែល a ធំនេះណា a ធំជារបស់ a ណាអញ្ចឹងយើងចំនួនមកកន្លែង a ធំបាច់ខ្វល់វាជារបស់ a ណាអញ្ចឹងយើងបានសេនេះ x ស្មើនឹង a ធំស្វ័យគុណដក a តូចដក a តូចគឺ2លើ 3x ហ្នឹងណាយើងបានដក a តូច x អញ្ចឹងដក2លើ 3x ណាអញ្ចឹង a ជារបស់ a អញ្ចឹងយើងបានចម្លើយរបស់អង្គទី1របស់សមីការ differential ស្មើ0ណាគឺ 3y ព្រីមបូក 2y គឺចម្លើយអង្គទី1របស់សមីការ differential លំដាប់1ខុស0ហ្នឹងស្មើ0ណាយើងរកហ្នឹងអញ្ចឹងនៅក្នុងក្បួនដោះស្រាយសមីការ differential ដែលខុសពី0គឺជាអនុគមសមីការ differential ស្មុគស្មាញប៉ុន្តែមិនស្មុគស្មាញបើសិនតែយើងដឹងរបៀបដោះស្រាយគឺទី1យើងត្រូវធ្វើយ៉ាងណាលៃយ៉ាងណាតាំងចម្លើយពិសេសមួយស្មើនឹងនេះគេហៅថាអង្គទី2របស់សមីការ differential ខុសពី0ហ្នឹងបន្ទាប់មកទៀតគឺយើងត្រូវការដោះស្រាយចម្លើយអង្គទី1ឲ្យស្មើ0មកយើងលេងយ៉ាងម៉េចឲ្យស្មើ0បន្ទាប់មកយកចម្លើយទាំងពីរហ្នឹងបូកចូលគ្នាណាអញ្ចឹងទាញយកចម្លើយមកគឺយើងយកមានយើងយកអនុគមពេលនៃ x ហ្នឹងបូកនឹងអនុគមសេនៃ x មកយើងបានចម្លើយទូទៅរបស់សមីការនឹងហើយណាដែលទូអាចប្រើបានទាំងអស់អូខេតោះអញ្ចឹងនៅពេលដែលយើងដឹងហើយគេឲ្យយើងទាញចម្លើយអញ្ចឹងចម្លើយរបស់វាចម្លើយទូទៅរបស់សមីការគឺស្មើ y គឺជា y ស្មើនឹងសេនៃ x បូកពេលនឹង x ហ្នឹងគឺមានន័យថាចម្លើយនៅពេលដែលចម្លើយនៃអនុគមឬក៏នៃអង្គទី1របស់សមីការ differential ស្មើ0បូកជាមួយនឹងសមីការគេហៅថាអនុគមពិសេសដែលផ្ទៀងផ្ទាត់នឹងសមីការចម្លើយពិសេសវាមួយណាផ្ទៀងផ្ទាត់អញ្ចឹង z នៃ x គឺយើងស្មើនឹង a ធំស្វ័យគុណដក2លើ 3x បូកនឹងពេលនៃ x យើងបាន x ដក1កតាស្វ័យគុណ x ពេលនៃ x គឺ x ដក1កតាស្វ័យគុណ x អញ្ចឹង a ជារបស់ a ណានេះគឺជាចម្លើយទូទៅដែលផ្ទៀងផ្ទាត់ទៅនឹងសមីការណាទាំងអស់តែម្ដងគឺទម្រង់ y ស្មើ a ធំស្វ័យគុណដក2លើ 3x បូកនឹង x ដក1ស្វ័យសំទោសកតាស្វ័យគុណ x ដែល a ជារបស់ a សង្ឃឹមតែបងប្អូនទទួលបាននូវចំណេះដឹងដែលអ្នកគ្រូធ្វើការចែកម្លែកហើយកុំភ្លេចជួយចុច like និង subscribe channel ESP Education ណាកុំភ្លេចជួយចុច like វីដេអូផងហើយ comment ប្រសិនបើបងប្អូនមានចំណាប់អារម្មណ៍ចង់ស្វែងយល់ពីលំហាត់ផ្សេងៗឬក៏លំហាត់នានាដែលបងប្អូនចង់ឲ្យអ្នកគ្រូបង្ហាញអាច comment បានហើយកុំភ្លេចជួយ like វីដេអូជាការលើកទឹកចិត្តនិង share ទៅកាន់បណ្ដាញសង្គមដើម្បីចែករំលែកចំណេះដឹងក្នុងនាមខ្មែរជួយខ្មែរហើយកុំភ្លេចជួយគាំទ្រណាទៅលើប្រធានបទផ្សេងៗរបស់អ្នកគ្រូផងហើយអរគុណចំពោះការគាំទ្រនិងការស្រឡាញ់ចូលចិត្តតកតងទៅនឹងមេរៀនអ្នកគ្រូហើយអ្នកគ្រូក៏មានវគ្គសិក្សាអនឡាញផងដែរបើសិនបងប្អូនចាប់អារម្មណ៍ណាទៅលើជំនាញអង់គ្លេសគណនេយ្យកុំព្យូទ័រគណិតវិទ្យានិងភាសាអង់គ្លេសសំដៅគឺជំនាញអង់គ្លេសគណិតវិទ្យាកុំព្យូទ័រនិងភាសាអង់គ្លេសណាអញ្ចឹងបើបងប្អូនចាប់អារម្មណ៍ទៅលើចំណេះដឹងមួយណាដែលបងប្អូនគិតថាចង់ចេះបន្ថែមដែលអ្នកគ្រូធ្វើទៅត្រូវតម្រូវការរបស់បងប្អូនអាចទំនាក់ទំនងតាមលេខដែលមានជាប់ដើម្បីសាកសួរព័ត៌មានលម្អិតណាហើយក៏អាចសាកសួរតាមរយៈបណ្ដាញសង្គម Facebook ផងដែរ inbox មកសួរផ្ទាល់តែម្ដងអរគុណច្រើនហើយកុំភ្លេចណាជួយចុច subscribe ឬជាបណ្ដឹង channel ESP Education ដើម្បីទទួលបានវីដេអូល្អៗតាក់ទងទៅនឹងចំណេះដឹងភាសាអង់គ្លេសគណនេយ្យកុំព្យូទ័រនិងគណិតវិទ្យា free តាមរយៈ app YouTube អរគុណហើយសូមអភ័យទោសរកកំហុសឆ្គងកើតឡើងនៅក្នុងការរបត់បង្ហាញបាយបាយជូនពរសំណាងល្អ